អូខេថ្ងៃមុនយើងជួបគ្នាតាក់ទងជាមួយនឹងតារាងហើយម្ដងហើយហើយយើងបានធ្វើនៅអឺលិខិតទាំងនេះបានស្អាតស្អាតគ្រប់គ្រប់គ្នាហើយឃើញថាធ្វើបានល្អល្អមួយមួយនេះសត្វតែធ្វើមកសឹងដូចតែម្ដងហើយនេះគឺស្មាល្អជាងមុនណាតាពីមុនគឺកែមិនសូវស្មាណាតែលើកែមក្រដាស់ទទួលយកបានអ្នកដែលរៀនទាំង4អ្នកហ្នឹងគឺអូខេទាំងអស់អត់តែអ្នកដែលមួយអត់តន់ហើយលោកគ្រូពាក់លោកគ្រូចាំចាំចាំបោះអស់បាទហ្នឹងហើយអូខេអញ្ចឹងថ្ងៃនេះយើងបន្តទៀតណាហើយចំណែកអ្នកដែលមិនបានសងកុំភ្លេចសងផងបើមិនសងទេកុំចង់ទាប្រហែលដែរទៅទាដើម្បីឲ្យចេះទេអូខេបាទបាទអញ្ចឹងយើងតទៅលើមេរៀន tape insert បន្តទៀតនៅក្នុង tape insert យើងបានរៀនតែ table ហើយ table មួយនេះវាធ្វើឲ្យយើងរៀនទៅចាយពេលវា2ថ្ងៃតែឯងបាត់ហើយដោយសារវាមានច្រើនមានបច្ចេកវិទ្យាពលាគុកអីថែមហ្នឹងអឺអ្នកណាគេដែលសួរខ្ញុំរឿងថាដាក់ព័ត៌ជាមួយទាំងអស់ហើយវាអត់ចេញគឺដោយសារតែយើងច្រឡំទេនៅពេលដែលបងយកពាក្យ table property នេះជាមួយកបងចុចនៅក្នុង layout នេះហើយយកពាក្យ property នេះបងយកពាក្យ border shading នេះបងពេលដែលបងដាក់វាធំ sorry មកចាំរើសហ្នឹងទេទំហំទំនងពេលដែលបងដាក់វាធំធំពេកយកពីបានពេលដែលបងដាក់វាធំនេះបង complete បងដោះវាចោលមែនទេដោះវាចោលនេះបងអាចបានដាក់វិញដល់ពេលអញ្ចឹងទៅអាខាងក្នុងបងថាមិនក៏អត់មានអញ្ចឹងដោយសារតែបងដោះវាចេញអញ្ចឹងបើចង់ឲ្យមានវិញបងត្រូវរើសអាតូចយកមកវិញហើយគូសនៅផ្នែកកដាវាមកវិញយ៉ា control ដាក់នេះមកវិញជ្រុងនេះមកវិញហើយនឹងរើសអាតូចយកមកដាក់នៅកន្លែងនេះវិញដាក់ចឹងមកគឺចេញមកវិញបាត់ហ្នឹងកដីដែរបងមានបញ្ហាគឺបែបហ្នឹងពីរជាន់អីយើងដាក់ហើយអានេះចាំបានពីរជាន់ select ពីលើវាហ្នឹងតែហើយមកស្ដាំយក table property ហ្នឹងតដាន border setting តដាយើងឃើញជើងក្រោមអត់មានទេចឹងយើងគ្រាន់តែយករើសអាហ្នឹងពីហ្នឹងមកហើយយកបណ្ដាក់នៅចំនឹងចំនួនហ្នឹងគឺវាអូខេបាទណាហើយបើមិនស្រឡាញ់អាហ្នឹងទេឬម៉ូតផ្សេងទៀតបាននេះជាមេរៀនចាស់អូខេចឹងយើងបន្តទៅលើមេរៀនថ្មីនៅក្នុង table ហ្នឹងតដាខ្ញុំបញ្ចប់ table ប្រព័ន្ធហ្នឹងណាមានចងល់អីនៅលើ table អាចបន្តសួរបានទៀតតែអ្នកនរនេះអាចធ្វើឲ្យច្រើនទៅនឹងមានចងល់ហើយអូខេឥឡូវអឺយើងចូលមកកាន់ picture យើងមានទូរទស្សន៍សម្រាប់ដូចតែយើង control C control V រូបភាពយកពីខាងក្រៅមកដាក់អញ្ចឹងយើងចូលក្នុង picture នេះមកយើងចង់បានរូប logo ណាមួយយើងគ្រាន់តែ control C ហើយចូលមកកាន់វាយើង control V អញ្ចឹងនៅក្នុង picture នេះគឺវាដូចតែគ្នាតែវាចូលមក picture នេះក៏អាចយកចូល picture ហើយយើងទៅរករូបភាពហើយយើង insert ចូលមកអញ្ចឹងវាចូលមកដូចគ្នាហើយមៅស្ដាំ complete រាល់ការ insert picture គឺតែតែមៅស្ដាំពីលើ picture ហ្នឹងហើយយកវាទៅដាក់ behind ឬមក in front behind គឺនៅខាងក្រោយ in front គឺនៅខាងមុខអញ្ចឹងអ្នកអរគេប្ររួមវាទៅតាមការដែលយើងប្រើទៅអូខេអញ្ចឹងអឺនៅពេលអ្នកទាំងអស់ដាក់ពីខាងក្រោយវាពិបាកបន្តិចអ្នកទាំងអស់ឃើញពិបាកអីគេពិបាកលុបវាចេញវិញណាពិបាកប៉ះពីលើវាណាអញ្ចឹងដើម្បីឲ្យស្រួលប៉ះពីលើវាអ្នកទាំងអស់ចុច double click 2 ដងនៅលើរូបហ្នឹងណា
2ដងអត់ចង់ទៅទៀតនេះអញ្ចឹងអ្នកនរអាចប្រើវិធីយ៉ាហ្នឹងមកទៅហឹងហ្នឹងគុណវិបត្តិនៃការដាក់ behind អញ្ចឹងស្លែចំណាពិបាកក្នុងការស្លេចតែវាអាចដាក់នៅខាងក្រោយបាទបាទ behind គឺពិបាកក្នុងការស្លេចវាយ៉ាងនេះណាពិបាកប៉ះវាមែនទែនបើដាក់នៅក្រោយអញ្ចឹងទៅតែវេទនាធៀបអ្នកនរចង់ប៉ះវាវិញងាយប៉ះវាបានទេអញ្ចឹងបើកន្លែងណាវាមិនប៉ះពណ៌អសទេសូមយក in front ទៅណាវាងាយប៉ះ in front ដាក់ពីលើដល់អាចំហ្នឹងឃើញដាក់មកចេញដាក់មកចេញតែបើ behind អត់ងាយទេអញ្ចឹងកន្លែងហ្នឹងសូមប្រយ័ត្នប្រយែងហើយនេះស្អីគេកាអង់គ្លេសយ៉ាងម៉េចនេះភាសាអង់គ្លេសអូខេអឺ insert នេះ picture យើងដឹងហើយយាយinsert មានន័យថាបញ្ចូលណាអញ្ចឹងអ្វីៗគឺនៅក្នុងហ្នឹងសត្វតកាបញ្ចូលទាំងអស់ហើយឥឡូវយើងបញ្ចូល picture តាម online ម្ដងកន្លែងនេះណាប៉ុន្តែកន្លែងហ្នឹងខ្ញុំគិតថាវាមិនចាំបាច់ហេតុអីអាវិធីដាក់រូបភាពខ្ញុំបរៀនប្រហែលក្បាច់ហើយឡើង3 4ក្បាច់ហើយមែនទេច្រើនណាទាញទី2មកបាទទាញតលាក់ control c control v មកចូលទៅកាន់រូបភាពហើយគេមកស្ដាំយកពាក្យថា copy copy image មែនទេនេះមកស្ដាំយកពាក្យ copy image ហើយ control control v បាទអាហ្នឹងក៏ចូលមកដែរហើយបើករណីនឹងអត់ចេញនៅមានវិធីច្រើនទៀតចាអាមួយនេះមិនបាច់ដាក់ទេអាមួយនេះគឺរੂរូបភាព online មកប៉ុន្តែវាមិនងាយស្រួលរត់ទេដោយសារវា search តាម Bing វាមិន search តាម Google អញ្ចឹងយើងទៅ search Google គេនឹងលាក់វិញល្អជាងចំណុចមួយនេះខ្ញុំកាត់ចោលអឺយើងចូលមកកាន់ shape shape គឺមានន័យថាត្រង់ទ្រាយ shape ឧទាហរណ៍មុខរបស់យើងតម្រង់face shape ទម្រង់មុខរបស់យើងណា shape shape ហ្នឹងអញ្ចឹងទម្រង់យ៉ាងម៉េចអញ្ចឹងនៅក្នុង shape វាមានទម្រង់ច្រើនវាមានមូលវាមានទៅរៀងដោយអ្នកនរអស់នេះឃើញនេះច្រើន mode shape យើងអាចយកវាមកគូសដើម្បីសរសេរអក្សរពីលើបានសរសេរអក្សរពីក្នុងបានយើងអាចយកវាមកប្រើជា diagram ជាអីផ្សេងផ្សេងបានបើយើងចង់ប្រើយើងខ្ញុំគូសបែបនេះគឺខ្ញុំអាចមូវវាបានតែម្ដងហើយយើងអាចសរសេរអក្សរបានដំណឹងពិសេសឬមួយក៏អីអីទៅតាមស្ថានភាពនៃការងាររបស់ពួកយើងទៅយើងត្រូវការប្រើមួយហ្នឹងយើងប្រើវាបើយើងមិនត្រូវការប្រើវាយើងប្រើម៉ូដផ្សេងផ្សេងទៀតមានច្រើនម៉ូដឲ្យយើងរើសនេះសិតតែម៉ូដហើយបាទហើយបើយើងចាំបាន2ជាន់យើងឆ្នៃដាក់2ជាន់ទៅយើង select ពីលើវាវាពេលដែលយើងគូមកវាចេញ format ហើយ shape fill មានន័យថាបំពេញខាងក្នុងយើងបំពេញខាងក្នុងពណ៌អីតែយើងចង់បំពេញពណ៌អីជារឿងយើងហើយ shape outline គឺបំពេញខាងក្រៅបំពេញខាងក្រៅអានេះមិនបំពេញខាងក្រៅដោះបើយើងអត់បំពេញខាងក្រៅគឺដោះតែងាញ់ចេញបើយើងចង់បំពេញយើងរើសពណ៌មកវាបំពេញហើយរើសពណ៌មួយណាយើងមកចង់បានពណ៌ក្រហមបំពេញពណ៌ក្រហមតែវាតូចពេកអញ្ចឹងវាមាន width width គឺជាកម្រាស់ស្ដាងឬក្រាស់អញ្ចឹងយើងយកប៉ុណ្នេះហើយនៅក្នុងហ្នឹងវាមានទៀតវាមានដាស់វាជាប្រភេទបំពេញអុចអុចឬមួយក៏បែបណាអញ្ចឹងអឺខ្ញុំសាររបងដាក់បែបហ្នឹងដើម្បីឲ្យអ្នកនរគ្នាចេះប្រើវាហើយទុកជា
លំហាត់ដល់ពួកយើងតែម្ដងដូចតែលំហាត់អមុនចឹងគាត់ថាធ្វើព្រៀបព្រៀបចឹងអត់ស្អាទេហើយកុំធ្វើដូចខ្ញុំទៅឆ្ងាយឲ្យស្អាតខ្លួនឯងបឋមខ្ញុំគាត់ដាក់ឲ្យវាគ្រប់លំហាត់មេរៀនរបស់ពួកយើងអានេះបានត្រៀមលំហាត់ឲ្យមេរៀននេះអឺបន្តមកទៀតយើងអាចសរសេរអក្សរបានឧទាហរណ៍ថាស្វាគមន៍មកកាន់ថ្នាក់ភាសាអង់គ្លេសអញ្ចឹងយើងគ្រាន់តែមើលស្ដាមពីលើរូបអត់សំទោសខ្ញុំនិយាយអត់អស់នៅក្នុង format ទេនៅក្នុង format យើងមិញហ្នឹង shape fill នេះបើយើងអត់ចង់បំពេញពណ៌យើងដោះពណ៌ចេញមកគឺសខាងក្នុងហ្នឹងណាមានតែខាងក្នុងអត់ចាក់ពណ៌ទេចាក់តែខាងក្រៅទេបើយើងចង់ចាក់យើងរើសពណ៌បានអូខេអញ្ចឹងយើងអាចធ្វើការរើសពណ៌បានហើយ picture មានន័យថាខាងក្នុងយើងបំពេញជា picture បានទៀតតែបងខ្ញុំគឺ window នេះអញ្ចឹងខ្ញុំអត់បាន upgrade វាណាអត់អាចដាក់ចេញអ្នកអស់នេះអាចដាក់រូបភាពបានអត់អីទេឡើយហ្នឹងដាក់ជារូបភាពបានទៀតហើយខ្ញុំអាចដាក់ជា gradient ជាអីបានណា mode gradient ខាងក្នុង mode ជា texture នេះអ្នកអស់នេះអាចដាក់វាជារូបភាពបានតែម្ដងយករូបភាពយកមកដាក់មកបាននេះទឹកដីអីនេះអូខេឥឡូវខ្ញុំដាក់ mode អញ្ចឹងហើយខ្ញុំសរសេរអក្សរដើម្បីសរសេរអក្សរអឺសំទោសខ្ញុំថាបរិញ្ញាបត្រនេះចេះតែភូចេះតែភ្លេចគឺពេលយើងចុចទៅមិញហ្នឹងយើងរើសនៅក្នុងនេះណានៅក្នុងនេះខ្ញុំបរៀនអត់តន់អត់ទេមិញហ្នឹងអានេះអស់ហើយណាហើយអានេះក៏អស់ដែរនេះ mode នេះហ្មាច់នេះទេស្មាត់បន្តទេចំណែកនេះគឺជា save របស់វាបើយើងចង់ឲ្យវាឆ្លោះចុះក្រាមបន្តិចណាយើងចង់ឲ្យវាមានសមោលយើងឃើញសមោលលោតបានហើយណានេះបើយើងអត់ដកចេញវាអត់មានសមោលទេចឹងសមារបស់យើងចង់តែជ្រុងខាងណាមកក្រោមចាហៀងឬមកកឡាងលើនេះមើលទិសដៅសមារផងចឹងខ្ញុំយកសមារជ្រុងបែបអញ្ចេះហើយខ្ញុំឲ្យវាឆ្លោះចុះក្រោមទៀតយ៉ាឆ្លោះចុះក្រោមនៅដល់គ្នាប្រើ reflection ឆ្លោះខ្លីវែងទៅតាមស្ថានភាពហ្នឹងអូខេហើយយើងមានអឺ glow គឺពន្លឺខាងក្រៅពណ៌ចេញមកជះមកខាងក្រៅមិនចាក់ទេហើយមាន CD សម្រាប់អសកោងអសអីអសឆ្លាក់អីហ្នឹងគឺនៅក្នុងហ្នឹងដូចគ្នា mode អញ្ចឹងអ្នកនរអគ្នាអាចរើស mode ណាមួយក៏បានដែរឃើញ mode វានេះផ្លាយជាងមុនហ្នឹងស្រីពេលដាក់ CD ទៅវារៀងចេញមកជាច្រងជាអីយ៉ាងណាតើយ៉ាងចឹងអញ្ចឹងអឺក៏ប៉ុណ្ណឹងហើយខ្ញុំបរៀនអ្នកនរអគ្នាដាក់ថិចបន្ថែមខ្ញុំប្រើ CD ណាមួយចាំដើម្បីឲ្យវាគ្រប់ទម្រង់ mode ផងយើងអូខេខ្ញុំម៉ៅស្ដាំយកពាក្យថា attach អញ្ចឹងខ្ញុំអាចរើស font បានខ្ញុំប្រើ font Times New Roman sorry ខ្មែរមូលាយ12អក្សរពណ៌មួយណាក៏បានឬប្រភេទអក្សរទេខ្ញុំយក2ពណ៌ no font សរសេរមកស្វាគមន៍មកកានថ្នាក់អីហើយចាំកែពណ៌ខ្លះកែអសមកក្រោយបានអូខេយើងបរិចវាហើយធ្វើការបដូរវានៅក្នុងហ្នឹងយើងមាន outline outline គឺអសខាងក្រៅចំណែកខាងក្នុងគឺអឺនេះណានេះខាងក្រៅអ្នកនរអគ្នាអាចអឺសរសេរជាបែបផ្សេងទៀតក៏បានដែរប៉ុន្តែឥឡូវខ្ញុំ
ហេតុអីបើនៅក្នុងនោះមានតែ outline ទេ copy នៅក្នុង format ដែលមាន feel ហើយមាន outline ដោយសារអីដោយសារយើងប្រើ technical នឹងនេះវាមានតែ outline មួយឯងមានតែ outline ឯងដោយសារតែពណ៌អក្សរហើយខ្ញុំយក outline ពណ៌ក្រហមបែបនេះហើយនេះពណ៌អក្សរគឺយើងដូរនៅក្នុងនេះដល់ពេលអញ្ចឹងទៅវាឲ្យតែពណ៌ខាងក្រៅមកទេអញ្ចឹងកុំឆ្ងល់ថាហេតុអីកុំមកតែកន្លែងហ្នឹងមានតែ outline ហើយវាមាន shadow វាមានអីវាដូចតែគ្នានៅក្នុងនេះអញ្ចឹងគ្រាន់តែអត់មាន feel គឺប្រើនៅក្នុងកន្លែងនេះរើពណ៌បាននៅនេះអូខេរួចហើយអញ្ចឹងដល់ពេលយើងដាក់ CD ទៅវាអត់ស្មើស្អាតទេខ្ញុំដាក់ CD ចេញវិញដើម្បីដោះ CD យើងចូលមកខាង CD ហើយអ្នកអស់នឹងយក normal មកវាមកធម្មតាវិញយកលើគេហ្នឹងអូខេរួចមកផ្ទាំងទៀតហ្នឹងមើលតន់មិនហ្នឹងមើលរបៀបដោះហ្នឹងមែនហ្មងអត់ទេមើលអាកន្លែងនេះក្នុងនឹងពេលគូចូលវាយអសកន្លែងឈ្ងោកខ្ញុំអត់តន់ដែរដើម្បីចូលវាយអសបានគឺយើងចុចពីលើអសចុចពីលើរូបឥឡូវខ្ញុំយករូបមួយយករូបមួយណាមួយមកឲ្យខ្ញុំដាក់វាយអសទីឲ្យខ្ញុំយករូបចាស្រីទីតាំងបានអាម៉ូតហ្នឹងគឺក្នុង Facebook ដាក់ទូទៅណាគាត់តាមប្រុសគាត់ផ្សាយពេកបាទហ្នឹងហើយអូខេយកម៉ូតហ្នឹងហ่าតាម៉ៅស្ដាំពីលើវាយកពាក្យ edit touch yeah edit touch អូខេហើយសរសេរអក្សរយកមកសុស្ដី edit touch edit touch អីគេមិនដឹងហ្នឹងមានអីម៉ៅតែជំនាញទៅហៅឲ្យបងអូខេអញ្ចឹងតែប៉ុណ្្នឹងឃើញហើយឥឡូវខ្ញុំដាក់នឹងការងារនឹងមួយទៀតនេះដាក់នៅកន្លែងហ្នឹងឲ្យអ្នកនរធ្វើថែមមួយទៀតសួស្ដីអូខេអានេះមេរៀននេះវាមិនសូវត្រូវប៉ាន់ទេប៉ុន្តែចង់ឲ្យអ្នកនររៀនធ្វើវាហ្នឹងដូចបាទវាអត់មានម៉ូតទេប៉ុន្តែត្រូវតែធ្វើគ្រប់បែបហ្នឹងទៅបន្តមកទៀតមានខាងក្រោមនេះអរគុណដល់ណាដែរអរគុណប្រើខ្លួនឯងធ្វើខ្លួនឯងហើយបងប្អូនអរគុណចង់គូខ្លួនឯងណាគូពុតកោខ្លួនឯងតែវាច្នៃពេលហត់ទេរួចហើយឆ្លងផុត shape ណាចាត់ទុកថាអស់ហើយនៅក្នុង shape មានតែប៉ុណ្្នឹងឯងគូ shape ហើយរៀបពណ៌ shape យើងអត់អាចរកទៅបងដូចថាតាមមានយើងចង់បានរូបផ្សេងនៅក្នុងនឹងអត់មានដូចជារូបស្ដៀងរូបមនុស្សអីឬមួយក៏រូបអីយើងអាចរកពីក្រៅទៀតបានទេបាទរកពីក្រៅមកបងដាក់អីគេ people shape ចាំហៅមកនេះបាយ shape ចូលគុំសិតនឹងកាត់អានោះមួយទៀតបងចង់យកទម្រង់អីទម្រង់មុខមនុស្សបែបណាយកសេរីណាបងយកវាមកខាងក្រៅយកមកដាក់មក people shape បាទមួយសិនគ្រូកាត់មិនសូវគូគេមកលឿនពេកអរេទី people មនុស្សធម្មតា shape អារូបរាងរបស់យើងយើងយកវាទៅដាក់នៅក្នុងហ្នឹងតែអារូបខ្មែរហ្នឹងហើយឃើញអីគេសិក្ខាសាលាគេដាក់ទៅនរណាអញ្ចឹង
ដាក់សញ្ញាយកអារូបខ្មៅខ្មៅនឹងហើយដាក់សញ្ញាសួរមួយប៉ក់នោះណានៅក្នុងរូបនឹងយើងអាចយកទៅចាក់ពណ៌បានទៀតទេគ្រូយកទៅចាក់ពណ៌ពណ៌ចាក់មកខ្មៅចាក់វាចិត្តតែបានទេមិនតែចាក់មកវាពណ៌ហ្នឹងណា PNG ខ្ញុំយក PNG ណាមើលខ្ញុំយកទៅចាក់ពណ៌ឲ្យបងមើលមួយខ្មៅស្ដាំសេរូបភាពសេរនៅក្នុង picture ខ្ញុំប្រើមេតាមេរៀនផងយើង insert ខ្ញុំទុកនៅក្នុង picture ហើយរូបមិនដឹងគឺរូបមនុស្សនេះដាក់ចូលមកភ្លក់មកតូចមែនតើទាញខំហ្នឹងដាក់ទីសិននេះគឺដល់សារវានៅពីលើវិញអញ្ចឹងរុញវាទៅក្រោយមកស្ដាំតាណាបរិវេធិចរុញវាទៅខាងខាងក្រោយរុញទៅខាងក្រោយប៉ានេះបានហើយនេះ complete មកស្ដាំវេបថិចហើយយកវា in front តែវាស្រួលទៀតបាទយើងចង់បដូរពណ៌វាវាមានតែពណ៌ស្អាតៗនៅក្នុង color នេះឃើញទេចូល color មកហើយបើចង់បានពណ៌ផ្សេងព្រោះខ្លួនឯងយកក្រហមយកចំចេញមកចា people shape វិញហ្នឹងចូលនៅក្នុង format ចូលនៅក្នុង color ហើយទៅមកដែល color ណាមួយទៅខាងខ្លួនឯងឥឡូវខ្ញុំយក green វាមក green ហ្នឹងណាស្វៃស្វៃបាទស្វៃស្វៃថាម៉េចទុកទឹកស្រីស្រីលោកគ្រូសញ្ញាហ្នឹងទុកដាក់ស្រីស្រីមិនទុកទឹកស្រីស្រីសញ្ញាទុកទុកទឹកស្រីស្រីហ្នឹងឲ្យយើងរៀនធ្វើឲ្យកុំឲ្យចូលច្រឡំគេវាយដូចគ្រូម្នាក់ទៅអូខេឲ្យយើងអាចសរសេរអក្សរពីលើបានដោយយកអីគេអូហ្នឹងហើយខ្ញុំភ្លេចប្រាប់ខ្ញុំភ្លេចប្រាប់អ្នករាល់គ្នាឡើយហ្នឹងសំខាន់យើងយក shape ហ្នឹងមកយើងគូណាមួយនេះបែបមួយនេះណាគូវាមកបន្ទាប់មកទៀតយើងសរសេរអក្សរសិនមកស្ដាំពីលើវាយកពាក្យ attack attack ហើយសរសេរមកបន្ទុកទឹកស្រីដាក់តាបន្ទប់ទឹកស្រីវាវែងពីហើយដាក់តាស្រីហើយប្រុសហើយសរសេរវាដាក់វាហើយមកបន្ទាប់មកអ្នកនរគ្នាត្រូវដោះខាងក្រៅចេញទុកតែអក្សរមកណែដើម្បីដោះក្រៅចេញយើងចូលទៅលើ format shape fill នេះដោះ fill ចេញដោះ fill ចេញទៅវាបាត់នេះហ្នឹងអក្សរតើដាក់ពណ៌ប៉ុន្មានបាទអត់ទេយើងយីបើណែដាក់ពណ៌នេះដើម្បីកុំឲ្យមើលទៅអត់ឃើញពណ៌ហ្នឹងខ្ញុំជាប់អាហ្នឹងតែបីក៏ហោះបាទបន្ទាប់មកទៀតវានៅសល់មកបន្ទាត់ខាងក្រៅមួយទៀតអញ្ចឹងវានៅជាប់ឯគេ out outline មួយទៀតបាទដោះ outline ចេញមួយទៀតអញ្ចឹងអស់ទាំងអស់អញ្ចឹងយើងអាចសរសេរបានណាឥឡូវបើកវចនាយើងប្រើពួកហ្នឹងបានទាញបានហ្មងពីស្អីយើងពីយើងស្អីអញ្ចឹងយើងទាញបានណានេះដល់អញ្ចឹងខ្ញុំទាញបានណាបាទណាអញ្ចឹងអាហ្នឹងខ្ញុំសរសេរនៅក្នុង shape តែអានេះទាញបានណាអានេះតតែអង្កលនេះតែមកតែក្រោយនេះតែនេះទាញមកសរីចង់ចុះណាគ្រូ
តាមប៉ុន្តែអានលើលើបើសិនសេតាមនេះស្រួលជាងគូសេរីបានស្អាតទៀតបាទហ្នឹងហើយសេរីមកពេញចិត្តបាទហ្នឹងហើយយើងសេតាមហ្នឹងយើងសេរីមកពេញចិត្តជាភាសាកន្លែងបោះត្រាកន្លែងអីនយោអីនេះបានឃើញនឹងឯកភាពអីហ្នឹងហើយយើងសេយើងប្រាប់ពួកអស់ហ្នឹងវាស្រួលហ្មងបាទហ្នឹងហើយណាហើយចឹងយ៉ាងតែអារូបរូបព្រះសង្ហាហ្នឹងរបស់ខ្ញុំបើជាធ្វើតាមអញ្ចឹងបើជារូបអត់ជាប់អាឃីវហ្នឹងគ្រូមែនទេប្រហែលដែរអាឃីវហ្នឹងវាមិននេះទេបើជាបងស្ដាក់អីឥឡូវខ្ញុំដាក់ទុកទឹកស្រីដាក់សកសទៅរូបហ្នឹងចឹងហើយបើខ្ញុំចង់ឲ្យរូបមួយហ្នឹងនៅជាមួយគ្នាតែម្ដងទាញមកទាំងពីរហ្មងកុំទាញមួយមកមួយគឺយើងស្លាច់ពីលើអសរហ្នឹងមួយហើយចុចស៊ីបឲ្យជាប់ស្លាច់ពីលើរូបហ្នឹងមួយទៀតចឹងរូបមួយហ្នឹងរូបទាំងពីរហ្នឹងស្លាច់ទាំងពីរណាតោះនេះមែនហ្នឹងស្លាច់ពីលើអសរមួយចុចស៊ីបឲ្យជាប់ស្លាច់ពីលើរូបមួយទៀតស្លាច់គឺចុចមកស្ដាំមកឆ្វេងណាចុចលើហ្នឹងមួយចុចមកឆ្វេងមួយចុចស៊ីបឲ្យជាប់ចុចមកឆ្វេងមួយទៀតហើយដាក់ឲ្យចេញ4ជ្រុងចឹងហ៎កុំនៅអត់ចេញ4ជ្រុងនិយាយចុចនេះដាក់ចេញ4ជ្រុងកន្លែងណាក៏បានដែរអាចតែ4ជ្រុងចឹងនេះ4ជ្រុងសងខាងហ្នឹងមកស្ដាំយកពាក្យគោរពវានឹងចូលគ្នាណាវានឹងចូលគ្នាណាយើងអាចទាញមកទាំងពីរហើយយើង control C control V មកវាមកទាំងពីរទាំងដូចគ្នាវាចូលជាក្រុមជាក្រុមអូខេឥឡូវមានចំណុចមួយទីដែលយើងគួរតែដឹងអានេះគួរតែប្រើហើយគេមានហ្នឹងនេះល្អណា try shape try shape មានហ្នឹងសរសេរអសទៅល្អហ្មងដល់ពេលអញ្ចឹងចង់ទាញមកទាញបានទេញ៉ៃញ៉ៃអាជើងក្រោមហ្នឹង try shape ស្រួលយើងចេះ shape ហើយអូខេឥឡូវមួយទៀតពេលអ្នកនរគ្នាធ្វើជាប្លង់តុកជាតារាងជាអីហ៎អញ្ចឹងយើងមិនត្រូវនេះចាំខ្ញុំបោះឲ្យខ្ញុំមានការងារហ្នឹងនៅក្នុងមេរៀនផងពួកយើងការងារជាប្លង់តុកជាអីហ្នឹងចាអ្នកនរឲ្យមើលឲ្យយល់ថារបៀបហ្នឹងធ្វើយ៉ាងម៉េចហ៎អាផ្សេងមើលដឹងអស់ណាជើងលើជើងអីនេះតែក្រដាស់ហ្នឹងក្រដាស់ផ្ដេកជានេះបន្ទាត់នេះខ្ញុំចង់សួរអាបតុកនេះគេប្រើអីគេ shape មិញបាទប្រើ shape មិញហ្នឹងហើយអញ្ចឹងយើងយក shape មិញហ្នឹងមួយអាយ៉ាច្រឡំយក table យក shape មិញហ្នឹង table អត់បានទេតិចច្រឡំមើលឃើញអញ្ចឹងអីវិញយក table មកគូយវិញងាប់បាទធ្វើបាននេះគ្នាតែចំណាយពេលយូរបោះ shape មក flat ហើយ shape មួយហ្នឹងមកគូខ្វោកហើយដោះឲ្យគេដោះ feel ចេញដាក់ outline ពណ៌ខ្មៅហើយទំហំ outline បាច់រើសយកប៉ុណ្្នឹងស្រីហ្មងបើថាចង់ឲ្យធំនឹងហ្នឹងទៀតរើសខ្លួនឯង control C control V ដាក់វាកោគ្នាណាវាអត់ទាន់សុបទេខិតមកបាទប្រើ arrow key ចង់វាជាគ្រប់ចុច10បញ្ចប់ធ្វើឲ្យយើងមិញហ្នឹងម៉ៅស្ដាំយកពាក្យគ្រប់ហើយ control C control Vណាហើយចុច10ឲ្យជាប់ control c control v មក2ថែមទៀតណាអញ្ចឹងតើទាញតម្លាក់មកធ្វើប្លង់តុកបានណាតោះនេះហើយបើយើងចង់ឲ្យបានទាំងអស់ហ្នឹងហ្មងយើង
ចុចស៊ីបឲ្យជាប់យើងចងមួយក្រុមហ្នឹងឲ្យទៅយកមួយក្រុមទៅម៉ៅស្ដាំយកក្រុមមួយជាន់ទៀតអញ្ចឹងវាឡើងក្រុមលើក្រុមហ្នឹងមែនទេចេញមកមួយក្រុមនេះហ៎មួយជួរហ្នឹងមួយក្រុមចុះបចង់ខាមច្រើនជួរចុះមានទៅពិបាកអីហ៎ control c control v ទៀតចុះក្រោមទៀតមកមួយជួរទៀតណាអញ្ចឹងងាយងាយស្រួលធ្វើធ្វើនេះគឺមកផ្លែតហើយនេះមើលមកផ្លែតហ្នឹងហើយអូខេយល់បាត់ហើយអូខេមួយទៀតអនៅក្នុង shape នេះអានេះសរសេរអក្សរអីគឺយើងដឹងហើយអស់អស់ shape តែប៉ុណ្្នឹង shape សញ្ញាសំខាន់របស់ shape តែប៉ុណ្្នឹងមានចង្អុលអីត្រង់ចំណុចណារបស់ shape shape នេះក៏ច្រើនដែរគួរសមដែរហើយក៏ប្រើត្រូវបានប្រើច្រើនដែរនៅក្នុង shape គូរចនាសម្ព័ន្ធពួកអីហ្នឹងថ្នាក់នរណាគេមេធំអីដាក់សុំនោះថតចោះមកព្រួញទៅនរណាគេទៅនរណាគេទៀតនុប្រធាននុធានទី1ទី2អីហ្នឹងធ្វើប្លង់តុកអីទៅក្នុងហ្នឹងទាំងអស់ធ្វើប្លង់វេបបោះសម្អាតសោះអីហ្នឹងការជីវកម្មនេះអាចធ្វើបានហ្នឹងបាទយើងអាចប្រើបានកាលណាយើងត្រូវការប្រើវាអូខេឥឡូវមានចំណុចមួយទៀតឲ្យអ្នកនរធ្វើគួរតែប្រើ smart art មួយទៀតនៅក្នុងហ្នឹងតែម្ដងច្រើនទៅយ៉ាង smart បាទខ្ញុំគិតថាប្រហែលប៉ុណ្្នឹងសិនដូចជាមិនចង់វែងឆ្ងាយឥឡូវរំលឹកប៉ុណ្្នឹងសិនបាទ smart art ហើយនឹងឆាតនៅជាមួយគ្នាតែម្ដងពីរហ្នឹងដូចគ្នាកាងារវា smart art ហើយនឹងឆាតកាងារស្តៀងគ្នាមួយឆាតជាតន្ន័យតារាងចំណាយ smart art ជាតន្ន័យរៀបតាមប្រភេទផ្សេងៗយើងសន្តិការរចនាសម្ព័ន្ធរបស់ក្រុមហ៊ុនស្ថាប័នផ្សេងៗហ្នឹងឥឡូវប៉ុណ្ណេះមានចំណុចណាដែលគិតថាយើងមិនតាន់មានទេព្រោះអាចមកចុចចុចខ្ញុំអត់ទាន់ចេះធ្វើទេលោកព្រោះអាចចុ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 ចបាទអូខេឥឡូវខ្ញុំបង្ហាញចុចចុចខ្ញុំបន្តិចទៀតរញ៉េឡានទៅលើសិនអូខេអាចចុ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 ចហ្នឹងគឺអ្នកទាំងអស់គ្នាអាចប្រើវិធីមួយទៀតឧទាហរណ៍យើងធ្លាប់វាយពាក្យថាអឺយើងវាយមួយទៅឧទាហរណ៍យើងបងលេខ1ដល់ទូចទៅហើយហើយខែទៅចុចចុចទៅបាទឧទាហរណ៍យើងដាក់លេខ1អញ្ចឹងចុចហើយយើងដាក់ថាអឺចុចខ្ញុំអឺសំទោសមេរៀនទីទី1ហើយយើងចាំបានចុចទៅដល់ខាងចុងចឹងអ្នកនរគ្នាអាចប្រើកុំចុច AU ណាអ្នកនរគ្នាចុច tab ឡើងនេះណាមើលឲ្យតន់អ្នកនរគ្នាចុចចុងបំផុតនៃ tab ហ្នឹងមកឡៃហ្នឹងមកបន្តមកទៀតអ្នកទាំងអស់គ្នាចុចពីលើវាម្ដងទៀតដាក់មកឲ្យចង់វាហ្នឹងចុចពីលើវាម្ដងទៅពីរដងសំទោសម៉ៃឆ្វេងហ្នឹងពីរដងពោកពោកមកវានឹងចេញម៉ូដនេះឲ្យជាទូទៅសោះចុចមិនចេញទេមើលឲ្យតន់ណាគាត់ចុចមិនខ្ចីចេញតែហ្មងដោះវិញគឺចុចម៉ៃឆ្វេងឲ្យជាប់ទាញវាទៅលាក់មើលម្ដងទៀតយកម៉ៅមកដាក់ត្រឹមចំណុចណាដែលយើងចង់បានយើងចង់ឈប់ដំណឹងហ៎ឬឈប់ទៅលេខ7ឥឡូវខ្ញុំចង់ឈប់ទំនឹងតែម្ដងទំនេះ
ចុះខ្ញុំចុចចំណាំងហើយខ្ញុំចុចពីលើរូបខ្មៅហ្នឹងម្ដងទៀតមកពោក sorry ពីឡងទៀតពោកពោកមកវាចេញអានេះមកហើយបន្តមកទៀតយើងរើសប្រភេទចុចតើយើងចង់បានចុចបែបនេះបែបនេះឬមួយក៏បន្តត្រង់បែបនេះតាមបែបនេះគឺអញ្ចឹងខ្ញុំអូខេខ្ញុំចុច tab មួយពោកមកឃើញហ៎ទុំពណ៌កុំតន់ទៅណាគេធ្លាក់មកឯងខ្ញុំអត់តន់បញ្យល់រឿងធ្លាក់ហ្នឹងឯងទុំពណ៌ទី1ធ្លាក់មកស្អាតឯងថយមកក្រោយវិញអត់ត្រូវសិនបើយើងធ្វើដោយអត់បានគិតពិចារណាវានឹងធ្លាក់ទៅអញ្ចឹងឯងដោយសារតែយើងពុំបានមើលទៅលើសញ្ញារបស់វានៅលើ word គឺចំណុចមួយសំខាន់ទាំងអស់អ្នកនរនេះឃើញក្បាលវាបែរទៅខាងណានេះវាមុំរបស់វាបែរទៅខាងណាមុខរបស់វានោះបែរទៅខាងមុខមែនទេអញ្ចឹងមានន័យថាវានឹងទៅមុខបន្តទៀតវាអត់ថយក្រោយវិញទេអញ្ចឹងយើងអត់ចង់ឲ្យវាទៅមុខបន្តទៀតទេចង់ឲ្យវាថយក្រោយមកវិញអញ្ចឹងយើងទាញវាទៅលាក់ចោលវិញយើងដូរក្បាលឡើងនេះចុចម្ដងវាដូរមិនចេះចុចម្ដងទៀតវាដូរមិនចេះអញ្ចឹងយើងចាំមកក្បាលអញ្ចឹងហើយចាំចុចនៅកន្លែងហ្នឹងហើយចុចពីលើវា2ដងហើយយើងរើសញ្ញារបស់យើងយើងអូខេយើងចុច tab ទៅពេលយើងវាយទំព័រគេវារត់ចូលយ៉ាងម៉េចដែរទំព័រទី1អញ្ចឹងវារត់ចូលមកខាងក្នុងហើយបើយើងចង់ដូរវាចេញអ្នកនរនេះចុចពីលើវា2ដងអ្នកនរនេះរើសយកអាមួយនេះវិញអូខេវាតែជាសញ្ញាអើវាតែជារៀងចាស់វិញវិញបន្តិចបងអ្នកនរនេះចុច2ដងអ្នកនរនេះយកអាមួយនេះវិញវាតែជាបន្ទាត់មួយចេះវិញពីខាងក្រោមវិញដើម្បីបំពេញហ្នឹងណាចាំទីទូទៅយើងកម្រប្រាហ្នឹងយើងប្រាថាលេខ2នេះតែយើងអាចដាក់ទុំកឡោក្នុងបានទៅឬគ្រូបានហ្នឹងអត់អីទេហើយយើងវាយមកលេខ2យើងដាក់តែម្ដងគឺជាប់រហូតហ្មងមេរៀនទី2ចុច tab មួយពុកទំព័រយ៉ាងទំព័រទី3អញ្ចឹងដែរណាហើយហើយដល់ដល់នេះទៅធ្វើអាហ្នឹងមួយដែរឲ្យខ្ញុំចុច tab មួយទៀតខ្ញុំដាក់2 mode ខ្ញុំដាក់3 mode តែម្ដងដើម្បីអ្នកនរនេះចេះសេរី mode មេរៀនទី3ចុច tab ខ្ញុំ copy នេះ control c control v ទំព័រទី5ហើយខ្ញុំដូរ mode ចុចពីលើវា2ដងខ្ញុំយក mode លេខ4អូខេនេះចុចពីលើវា2ដងខ្ញុំយក mode លេខ3โอเคចាប់វាមាន3 mode mode ទី1 mode ទី2 mode ទី3ដើម្បីអ្នកនរនេះរៀនប្រើទាំង3 mode អានេះបាច់មានអានេះទេបាច់មានបើកវចនាឯងចេះតាក្រុមនេះទៅបានណាហើយខ្ញុំដាក់អានេះតូចមួយទឿមួយអានេះមិនចាំបាច់ដាក់ទេរៀនយើងដឹងហើយច្រើនហើយលុបចោលក៏បានដែរហោអាដាក់ behind ហ្នឹងឃើញទេរមងាយឃើញទេចុចពីលើវាអត់ចេញណាត្រាចុចចង់ងាប់អត់ចេញទេចុចតែកាំងកុំព្យូទ័រ control z មកវិញមកមានវិធី control z ឲ្យលុបចោលក៏ដល់ដែរអ្នកពេលរੂកគគ្នាបែបហ្នឹងអ្នកនរនេះចង់រុញវាមួយទៅខាងក្រោយពេលដែលអ្នកនរគ្នាអូសឃើញចឹងដែរពេលអូសអ្នកនរនេះចុចស៊ីបញ្ចប់មកវារត់ត្រង់ជួរ
ចឹងឯងវារត់ដល់ត្រង់ជួរទេហត់ស្មាអីអ្នកនរឲ្យចង់ឲ្យមួយហ្នឹងទៅក្រោយអ្នកនរមកស្ដាំពីលើវាយកពាក្យ send to ជួបែកណាញ៉ាំដែរបានបរិញ្ញាណា object 2នៅជាប់គ្នាវាមាន send to back send to front អញ្ចឹងឲ្យមួយហ្នឹងរុញទៅខាងក្រោយគឺវាបង្កើតទៅខាងក្រោយហើយโอเคហើយអសនេះដាច់តិចហើយហើយខ្លួនឯងដាច់ដោយសារតែអីនេះទាញនេះមកវែងតិចមកវែងដាច់ហើយអស់ហើយបើប៉ុណ្ណឹងហើយខ្ញុំដាក់នេះមួយទៀតដើម្បីជាការដាស់តឿនខ្ញុំនឹងបំបែកជាមួយនេះទៅជា3កាឡោនម៉ៅស្ដាមយកពីអីគេsplit cell ខ្ញុំបំបែកវាទៅជាជួរឆចំនួន3អូខេហើយខ្ញុំនឹងបញ្ចូលឲ្យមួយនេះទៅមួយ merge cell អូខេហើយខ្ញុំដាក់អានឹងក្រហមទៀតខ្ញុំដាក់បន្ទាត់ជុំវិញនេះក្រហមដើម្បីអ្នកអរចេះដាក់ដែរហើយទៅរៀនធ្វើវាចុះឲ្យឆ្នាក់ជាមួយនឹង table ម្ដងlà គ្រូមិនទៅអាមួយសែលនឹងទៅចេញនឹងគ្រូពាកមួយសែលនឹងមិនបងពាកមួយសែលនឹងខ្ញុំជួយគ្រូចេញមួយសែលនឹងវាយអត់ចេញពាកមួយសែលនឹងជួយអត់ចេញយ៉ាងហ្នឹងម៉ៅស្ដាំហើយជួយកាមមានក៏អត់មិនហ្នឹងអត់ស្លាច់បងមែនអត់មានទេវាមានបងអត់បានស្លាច់វាវាចេញទេយ៉ាហីអូខេនេះខ្ញុំនាំអ្នកទាំងអស់នេះអំពលទុកបឋមអានេះគឺធ្វើម៉ែពណ៌ក្រហមវិញខ្ញុំអញ្ចឹងជុំវិញហើយអានេះចេះបំបែកពួកយើងធ្វើច្រើនហើយហើយចេះមើលចេះអីហ្នឹងអញ្ចឹងចូលនៅក្នុងហ្នឹងប៉ុណ្ណឹងមកបានហើយហើយអក្រក្រនេះសត្វមេរៀននឹងអស់ហើយបានហើយតែប៉ុណ្ណឹងបានហើយល្មមហ្នឹងកុំច្រើនពេកចាប់អត់បានអូវាជួយចូលមួយអាកន្លែងចុចចុចមិញហ្នឹងបាទបងអាកន្លែងគូចុចអឺត្រេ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 ដាក់អាកន្លែងហ្នឹងដាក់មកចំអាសញ្ញាព្រួយនឹងហើយនឹងចុចមិនអត់ពេលចេញលេខ1 2 3 4 5មិញហ្នឹងពីរដងចុចបានចុចពីលើវាពីរដងនេះទី1យើងដាក់សិនយើងចុចម្ដងឲ្យចេញនៅលេខហ្នឹងសិនណាបន្ទាប់មកយើងចុចពីលើវាពីរដងចុចពីលើអាសញ្ញាណាអាសញ្ញាខ្មៅនេះដាក់មកឲ្យចំហ្នឹងហ្មងហើយចុចពីរដងមកឲ្យឆ្វេងពុកពុកឃើញទេតោះណាបានក៏ប៉ុណ្ណឹងមកវាចេញមកហើយយើងកលបានណាយើងចង់កលចូលក្នុងបានទៀតណានេះយើងកលចូលក្នុងកលតាហ្នឹងបានហ្នឹងកលតាហ្នឹងមកបានរួចហ្នឹងណានេះបាទហើយសុំមើលវាបើយើងទៅចុះទៅក្រោមទៀតយើងចង់កុំឲ្យមានអាហ្នឹងគាត់ចុច clear ហ្នឹងហើយហើយអត់អត់ថែទៅ load នៅពេលដបងដល់អានេះចេញមកដាច់បាត់ហើយអីអានតោះសិនមកវិញមកវិញទាញអាណាតលាក់មកឆ្វេងវាជាប់
ហើយទាញវាតម្លាក់ទាញវាតម្លាក់ស្មើនឹងដាច់អូខេឥឡូវអានេះប្រហែលជាអាចនឹងមិនដិតទេដាក់វាឲ្យមើលយ៉ាខ្លាចមើលអត់ឃើញអត់បានធ្វើដាក់វាឲ្យធំបន្តិចលេខ1ហើយមើលទៅចង់តូចទេនឹងនឹងមិនច្បាស់ហើយដល់ថានឹងពណ៌ក្រហមហ្មងនឹងកែយ៉ាងម៉េចអានេះសរសេរអក្សរខាងក្នុងហ្នឹងក៏បានដែរឧទាហរណ៍ខ្ញុំសរសេរអក្សរឈ្មោះខាងក្នុងហ្នឹងអ្នកនរនេះចូលពីលើវាខ្មៅស្ដាំ attach ហើយសរសេរមក song ហើយឯងបានមើលអត់ឃើញអក្សរពណ៌អក្សរហើយមុននឹងធ្វើគួរតែសរសេរអក្សរហើយចាំមិនគេចាំ copy វាជា2ហើយគ្រប់វាទៅចាំវាជាប់អក្សរនឹងហើយស្រាច់ហ្មងតែពេលយើងអត់ដាក់អញ្ចឹងវាអត់មានទេតោះខ្ញុំនិយាយនឹងអត់ឡើយខ្ញុំលុបចោលវិញខ្ញុំពលាគ្រប់នឹងចោលអស់ណាម៉ៅស្ដាំអានគ្រប់ដាច់មួយជាន់ខ្ញុំលុបបាត់នេះចោលអស់ខ្ញុំលុបក្រៅនេះចោលទៀតខ្ញុំលុបបាត់នេះចោលទៀតខ្ញុំលុបអាមួយនេះអានេះនៅក្នុងក្រុមហើយម៉ៅស្ដាំពលាគ្រប់ចោលទៀតលុបអាមួយនេះចោលទៀតនេះធ្វើដូចខ្ញុំអញ្ចឹងអស់ហើយ control c control v ហើយចាំទាញវាបញ្ចូលគ្នាអ្នកនរអស់គ្នាអាចប្រើ arrow key ដើម្បីបញ្ចូលគ្នាសុបហើយចាំចុច shift ឲ្យជាប់ឲ្យវាស្រេចទាំងពីរហ្នឹងមកស្ដាំពីលើវាហើយកុំសួរខ្ញុំទៀតណាកុំសួរផងថាចេះលោកគ្រូខ្ញុំចុចមកស្ដាំទៅអត់ចេញអត់ឃើញពាក្យគោរពសោះហើយសួរចុចទៅណាឃើញទេប្រាប់ចុចចេញសោះចុចចិត1000ដងហើយលោកគ្រូដាក់មូលហេតុទេដាច់ select បាទដាច់ select ដោយសារហេតុនេះមិនដាច់ select យីទៅចុចនៅខាងក្រៅបាទទៅចុចនៅខាងក្រៅខ្ញុំប្រាប់ថាចុចឲ្យចំអីគេបួនជ្រុងនេះធ្វើម៉េចឲ្យមានបួនជ្រុងហ្នឹងលោតមកបញ្ចុចបានតែទៅដាក់ម៉ៃនៅខាងក្រៅតែមិនតិចក៏ចុចចេញដែរធ្វើម៉េចឲ្យមានបួនជ្រុងហ្នឹងលោតនៅឡៃណាក៏បានដែរដាក់បួនជ្រុងហ្នឹងមកចុចទៅមានក្រុមហើយហើយបើហ៊ានដាក់ជីបួនជ្រុងហ្នឹងមកទេដឹងថាសួរពេញហ្នឹងមិនក៏រកក្រុមមិនឃើញអញ្ចឹងហើយជួនកាលស្លឹកតែមួយរកក្រុមមិនឃើញស្លឹកចឹងហើយមួយនេះអត់ឃើញលោតទេមែនទេអត់មានលោតស្លឹកទេណាហើយដល់ពេលមកស្ដាំលោកគ្រូខ្ញុំក្រុមអត់ចេញឲ្យសោះហើយសួរថតឲ្យមើលតិចមើលមិនអត់ចេញណាមួយណាស្លេចផងចឹងវាមានតែឯងហ្នឹងដាក់ចូលក្រុមមិនការពាកមានតែម្នាក់ឯងហ្នឹងហើយបង្កើតក្រុមមិនការតោះមានពីរអ្នកដែរមិនបង្កើតបានមកស្ដាំយកក្រុមលក់មកចូលក្រុមបាត់ហើយចាំ control c control v ហើយទាញវាទៅហើយចាំជាងក្រុមវាទៀតចុច shift មួយទៀតមកស្ដាំក្រុមវាទៅបានមកក្រុមទៀត control c control v ដាក់មកខាងនេះមកជួនទៀតចឹងយើងបាន2សង control v នឹងដូចមានសិទ្ធិភាពខ្ញុំចុចមិនសិនខ្ញុំសិទ្ធិភាពខ្ញុំគ្រប់ខ្ញុំចុចមានសិទ្ធិភាពចាស់សិទ្ធិភាពទៀតរូបអីចុចទាំងកាលអត់ឃើញនឹងមកណាទាំងកាលវាអត់ទាន់លោតមកបងឯងលឿនពេកចាំឲ្យចិត្តទាំងកាលអត់ទៅខ្ញុំដំបូងចាំងតែចុចទៅមិនអត់មកដល់ពេលទៅកុំតើឡើងក្រាំងនេះមក3-4អូខេឥឡូវមានតែប៉ុណ្្នឹងទេມັນថែមទៀតទៅកុំឲ្យវាមើលទៅស្មុគស្មាញច្រើនពេកហើយការងារដែលធ្វើគឺធ្វើការងារនេះក
ការងារនេះមួយអាហ្នឹងមួយណាពីព្រោះការងារ detail ឯការងារហ្នឹងមួយមកហើយនឹងការងារនេះការងារញ៉ៃនេះមួយទៀតដែរអានេះវាអត់ស្អាតអីទេប៉ុន្តែវាគ្រប់មេរៀនរបស់យើងវាមានគ្រប់លក្ខណៈមេរៀនយើងយកវាទៅអនុវត្តវឹកហាត់ទៅវាអូខេហើយនេះអសរចេះអីហ្នឹងធ្វើចេះអីគឺប្រើអាហ្នឹងណានេះប្រើមិញណាអានេះមិនចាំបាច់ទៅប្រើPhotoshop ឯមកកាត់ទេប្រើតា shape ហើយរូបភាពយកមកដាក់មកនេះមិនមែនណាយក shape មករកទាញមករៀងហ្នឹងមកហើយដាក់រូបភាពមកដាក់សរសេរអក្សរក្នុង shape នេះមកយើងទាញបានទៅកន្លែងណាក៏បានណាយើងអាចធ្វើជា promotion ឲ្យមួយបាននេះនេះគេថា save free នេះអញ្ចឹងវាស្រួលដែរយើងអាចរៀបបានហ្នឹងពីចេះទៅវាស្រួលណាតែតែអត់ចេះដែរអានេះគឺយើងអាចធ្វើការនេះធ្វើមកសភៅនេះក៏ shape ដាក់រូបភាពដាក់អីមកកណ្ដេកណាត់កាត់តខ្វែកខ្វក់ខ្វែកខ្វក់ដាក់ទៅបានទៅជារូបមួយហ៎អញ្ចឹងសូមបញ្ចប់ថ្នាក់បបិនហ្នឹងហើយទៅធ្វើទាំងអស់គ្នាទៅចំណាយអ្នកដែលជាពាក់ការងារអឺនេះការងារលិខិតបច្ចៈកំណើតនេះគឺបង្ហាញបន្តិចទៅដោយសារនេះក៏សំខាន់ដែរវាចំណុចប្របាក់មួយដែរហើយអ្នកទាំងអស់ធ្វើបានស្អាតនេះដូចនេះអញ្ចឹងឃើញធ្វើមកគឺពេញចិត្តហ្មងចំណុចដែលអ្នកទាំងអស់ធ្វើពេញចិត្តគឺធ្វើត្រូវជ្រុងប្រើហ្វុនត្រូវស្អាតអក្សរហ្វុនស្មើគ្នាហើយទំហំ space ឲ្យស្ទុកសមរម្យល្អនេះមើលទៅស្អាតមកញ៉េនោះណាគេធ្វើលិខិតមិញអស់ស្ទៀតបាទមើលមកស្អាតមកអញ្ចឹងខាងនេះអានេះហ្នឹងដបងរបស់គាត់ក៏អត់តនកែអត់តនកែគឺឃើញថាអានេះវាអត់ស្មើជាមួយហ្នឹងអានេះទីវាស្មើហ្នឹងមកបានអញ្ចឹងមើលទៅគឺអូខេហើយអានេះក៏វាចឹងដែរនេះ game នេះផ្សោជាមួយនឹងវាយនេះចំណាយអាមួយនេះមកអញ្ចេះវាយ៉ាងម៉េចដែរខ្លៃជាងអញ្ចឹងថារុញវាមកប្រហែលជាវាយនេះទៀតមើលឲ្យគ្រប់ចុងជ្រោយយើងធ្វើមកស្អាតហ្មងហើយឆ្លងអ្នកណាម្នាក់សួរគេថាមិនដែរអញ្ចឹងមិនមុននឹងចេញលិខិតអីមួយគឺត្រូវតែសួរគេសិនថាអូខេណ៎បិណ្ឌអាចចេញទៅការចេញមកស្អាតហ្មងបើយើងចេញធ្វើខ្វាច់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 ចេញគេនិយាយដើមលន់ហ្នឹងធ្វើអត់ស្អាតតែឡៃហ្នឹងបិណ្ឌមិនមែនធ្វើអត់ស្អាតទេធ្វើស្អាតទាំងអស់នឹងឡៃហ្នឹងធ្វើស្អាតដែរគ្រាន់តែពេលវេលានៃការធ្វើក្នុងរយៈពេលខ្លីឬមួយក៏វែងអូខេអញ្ចឹងបាយបាយទាំងអស់គ្នាជួបគ្នានៅសុំសួរមួយមិញលំហាត់មាន2មែនទេលោកគ្រូបាទបានអាលំហាត់មួយទៀតនោះអារូបនោះវាក្រោយណាអាហ្នឹងឈ្មោះវាថាម៉េចដែរលោកអាហ្នឹងចាំខ្ញុំបោះឲ្យហ្មងអត់មានឈ្មោះក៏បានដែរដាក់រូបអីក៏បានដែរមិនខ្វល់រឿងរូបដូចខ្ញុំទេបងអាហ្នឹងដាក់រូបអីក៏បានខ្ញុំមិនដាច់ដូចខ្ញុំកុំអារឿងដូចអត់កុំខ្វល់សំខាន់គឺយើងធ្វើឲ្យចេះអ្វីដែលយើងដាក់ហ្នឹងឯងរូបបើធ្វើឲ្យដូចហ្មងកុំធ្វើអីមានន័យថាវាយើងអាចរយបានដូចបានទេបើយើងច្រឡងគេធ្វើអេកសាខុសៗគ្នាអញ្ចឹងយើងកុំខ្វល់រឿងដូចអីឲ្យតែដាក់បាទឲ្យតែដាក់បានដូចគេមានន័យថាអូគេដាក់ហ្នឹងពីក្រោយខ្ញុំដាក់រូបគេដាក់ឆ្កែយើងដាក់ឆ្មាក៏បានដែរឲ្យតែដាក់បានដូចគេខាងក្រោយអញ្ចឹងអញ្ចឹងយើងមិនខ្វល់រូបទេដាក់អីដាក់ទេតែគាត់ថាយើងយករូបណាឲ្យវារៀងស៊ីមេត្រីជាមួយក្រដាសទៅវាស្អាតអូខេអញ្ចឹងបាយបាយបងប្អូនជួបគ្នានៅថ្ងៃច័ន្ទបាទបងប្អូនយើងបាទ